មកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃពីព័ត៌មាន BTV នៅពេលរសៀលនេះប당ព័ត៌មានសេដ្ឋកិច្ចជាតិជាដំងបើកថាតេដីកាជីបម៉ងបាននឹងខាងអនាធានសាសជីវកម្មរបស់កម្ពុជាមកខ្លះជាដៃគូនៅក្នុងការផ្ដាល់នៅកម្ចីបាទសំតុគឺផ្ដាល់នៃកិច្ចអធិធានទីលើកម្ចីຂະຫນាតតូចនិងមធ្យមបាទទៅដល់វិស័យ SME ដើម្បីបន្តស្ដារនូវអាជីវកម្មរបស់ខ្លួនដែលអាជីវកម្មខ្លះបានរងប៉ះពាល់ដោយសារតែវិបត្តិ COVID-19 នោះ លោក John Bill អគ្គនាយកធនាគារជាមងបានលើកឡើងថាធនាគារជាមងតែងតែឈលលើគោលជំហរជួយគាំទ្រអាជីវកម្មនិងសហគ្រាសធុនតូចនៅមជ្ឈមណ្ឌលកម្ពុជាតាមរយៈការបដល់ប្រាក់កម្ចីជាចំនួនច្រើនជាមួយនឹងអត្រាការប្រាក់តិចនិងសំណងរយៈពេលវែងលឺពីនេះទៅទៀតធនាគារជាមងក៏តែងតែស្វាគមន៍នៅរាល់កិច្ចសហការពីក្រុមភិគីបពន់ក្នុងគោលដៅជួយអភិវឌ្ឍដល់អាជីវកម្មនិងសហគ្រាសធុនតូចនៅមជ្ឈមណ្ឌលឲ្យកាន់តែរឹងមាំនិងមាននិរន្តរភាព កិច្ចប្រឹងប្រែងរវាងធនធានគីជីបងនិងសហជីវកម្មធនធានអនាធានកម្ពុជាក្នុងពេលនេះនឹងជួយឲ្យអតីតជនរបស់ធនធានគីជីបងកាន់តែមានលទ្ធភាពដាល់ក្នុងការតស៊ូបានកម្ចីបើទោះបីជាពួកគេពុំមានដីទ្រពដំកល់គ្រប់គ្រាន់ក៏ដោយ កិច្ចសហការនេះក៏ពិតជាមានផលប្រយោជន៍ច្រើនមែនទែនមិនថាចំពោះអតិថិជនចំពោះទិន្នន័យក៏ដូចជាចំពោះសហគមន៍ទាំងមូលព្រោះថាអាជីវកម្មខ្នាតតូចនៅម្ចំដែលកំពុងត្រូវការជួយផ្នែករសម្ភវត្ថុអាចស្នើកម្ចីពីធនាគារជាមួយនឹងលក្ខខណ្ឌប្រសើរជាងមុននិងចំនួនកម្ចីច្រើនជាងមុនក្រោមកិច្ចធានាពីសហជីវកម្មធនាគារអនាធិបតេយ្យកម្ពុជា លោកវងគិតឡុងអក اديم ្យសាជីវកម្មធនីអនិទិនកម្ពុជាបានបញ្ជាក់ថាតេនគីជាបង្និងខ្លះជាគ្រឹះស្ថានហេរ័យវត្ថុចូលរូបបន្ថែមរបស់សាជីវកម្មធនីអនិទិនកម្ពុជាសរុបចំនួន22ក្នុងការផ្តល់ប្រកម្ជៃដែលមានការទីនីដោយគ្រប់គ្រងដោយមណ្ដាសាក្រិសទុនតូចនៅមជ្ឈមណ្ឌល